ដែលការបង្ហាញវីដេអូសរសេរលេខទៅជាអក្សរខ្មែរខ្ញុំបានបង្ហាញការវីដេអូមុនហើយថ្ងៃនេះខ្ញុំបង្ហាញពីការរៀបចំដើម្បីការសរសេររូបមន្តនេះវាមានដំណើរការបើសិនជាអត់មាន app script នោះទេគឺហើយពេលយើងសរសេររូបមន្តខាងលើគឺវាអត់បានដំណើរការទេគឺតែយើងបាទយើងចូលទៅកាន់ extension នេះមកហើយយើងយក app script ដូច្នេះក្នុងដោយសារ link មួយនេះខ្ញុំបាន copy app script នៅក្នុង instance វាដូច្នេះនេះគឺជា function របស់ app script បាទដែលយើងត្រូវ copy ឬក៏យកទៅដាក់នៅក្នុង instance នៃ Google Sheet មួយបាទឬក៏ដំណើរ link មួយនេះទើបវាមានដំណើរការរបស់រូបមន្ត number to Khmer word នេះដូច្នេះខ្ញុំលុបពេលដែលខ្ញុំលុប instance នោះទៅគឺវាបាត់ហើយលុប function នោះទៅឡើយនេះវាបាត់ដូច្នេះដើម្បីដាក់មកវិញដើម្បីដាក់មកវិញគឺចូល instance មកយើងយក app script ដូច្នេះក្នុងនេះអត់មាន app script ទេដូច្នេះយើងចូលទៅយកដោយសារ app script ខ្ញុំរក្សាទុកនៅក្នុង Telegram ខ្ញុំចូលទៅ copy ក្នុង Telegram បាទយើង copy ទាំងអស់មកកុំឲ្យមានសល់បើសល់វាអាចនឹងមាន error កន្លែងណាមួយអញ្ចឹងយើងបោក Ctrl C មក copy ហើយយើងចូលទៅក្នុង sheet របស់យើងបាទចុច instance មកបាទមកផាសបន្ទាប់ពីផាសមកយើង save រក្សាទុកបាទបន្ទាប់ពីយើងចុចរក្សាទុកហើយយើងចូលពាក្យ run ដើម្បីឲ្យវាដំណើរការណាបន្ទាប់មកយើងចូលទៅកន្លែងយើងវិញប៉ុន្តែវាអត់រត់ទេដោយសារយើងអត់ទាន់បាន refresh វាយកទៅ refresh នៅសញ្ញាព្រួយមូលវា refresh មកវារងរត់ហើយលេខដែលយើងមានរក្សាទុកយើងទៅសេលេខប្រហែលមកគឺវាអានជាអក្សរខ្មែរឲ្យយើងទៅស្រេចនៅក្នុងនេះបាទដូច្នេះដើម្បីបានទទួលបាន app script នេះខ្ញុំនឹងដល់ជូនបើសិនជាលោកចង់បានណាចង់បានហើយការផ្ដល់ជូនហ្នឹងគឺតលតែអ្នកដែលអាចជួយ follow page ហើយនឹងបាទឆាតចូលក្នុង page នេះ IT ជំនាញផ្ទាល់តែម្ដងបាទសូមអរគុណ